ី1បាទឥឡូវនេះរីករាយនឹងទស្សនាទឹកទី1ស្វាគមន៍ទាំងព្រឹកព្រហៀមនៅព្រឹកថ្ងៃអាទិត្យទី15កើតខែផលគុណឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី8ខែមីនាឆ្នាំ2020ហើយថ្ងៃនេះគឺជាថ្ងៃទិវាសិទ្ធិនារីអន្តរជាតិដែលបងប្អូនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធបាទមិនបានសម្រាកទេប៉ុន្តែមន្ត្រីរាជការគឺត្រូវបានជប់សម្រាកអញ្ចឹងពិធីរាប8មីនានេះចំថ្ងៃអាទិត្យត្រូវលើកបាទទៅថ្ងៃច័ន្ទជប់សម្រាកដល់ថ្ងៃច័ន្ទមួយថ្ងៃទៀតសម្រាប់បងប្អូនមន្ត្រីរាជការតែកងកម្លាំងប្រដាប់អាវុធគឺអត់មានសៅអត់មានអាទិត្យទេអញ្ចឹងបំពេញការងារជប់ជាប្រចាំដើម្បីការពារសន្តិសុខសុវត្ថិភាពជូនដល់បងប្អូនប្រជាពលរដ្ឋងាយស្រួលក្នុងការធ្វើដំណើររកស៊ីទទួលទានឥឡូវនេះបងប្អូនឃើញហើយបាទទូទាំង25រាជធានីខេត្តផ្លូវល្អសន្តិសុខសុវត្ថិភាពបាទល្អចង់ទៅកាន់ខេត្តណាចេញនៅម៉ោងប្រហែលបើយើងអាចធ្វើដំណើរទៅបានដែរដោយមិនមានបាទថាអសន្តិសុខទេគឺសន្តិសុខល្អគ្រប់ទីកន្លែងគ្រប់ខេត្តក្រុងធាក់មួយជើងទៅលើបង្គោលក្រហមធាក់ថែមទៀតអៀនលេងមើលមើលកំហុងមានអីត្រូវដោះដូរមកវិញអៀនលេងនៅតែព្យាយាមធាក់ទៅលើកំហុងខៅឆ្វេងអៀនលេងក៏ខៅឆ្វេងម្ដាយកណ្ដាប់ដៃឆ្វេងស្ដាំបីស្ដាំសងវិញធាក់មើលអាយុយមណ្ដៃមណ្ដៃសឹងដាច់ផ្ងាហើយឆ្វេងបីស្ដាំមកបែកគុំហើយគាត់ក្រោមសងមួយជើងវិញដល់ប្រើជើងធ្ងន់ឆ្វេងរបស់ចំហុងយានលេងធាក់កំហុងខាវយានលេងបាទខាវឆ្វេងចំហុងកាប់ចានហើយគាត់ក្រោមថែមយានលេងឆ្វេងគប់ស្ដាំត្រោជើងគប់ដាប់ជើងក្រោមក្តាប់ដៃមិនកើតគាត់ឆ្វេងចូលមកលើកំហុងមួយជើងទៀតអែមរិចឆ្វេងខៅឆ្វេងវិញស្ដាំណាស់បបាយខុំអូងក់ឌឺទៀតកំហុងអត់បញ្ហាញញឹមប្រព្រាយតែម្ដងតែព្រឹកព្រាមបើគេថាញញឹមយកសេរីសួស្ដីណាក្តាប់ដៃឆ្វេងស្ដាំរបស់អ៊ីលេងចូលទៅលើផ្ទៃមុខកំហុងទៀតកំហុងបដូរក្តាប់ដៃពីរដៃវិញហើយក៏ថែមស្ដាំធាក់មួយជើងមកលើកំហុងធាក់សងខៅឆ្វេងរៀងខ្លួនអាយយម្ដាយនេះបាទបិះដាច់ផ្កាហើយឆ្វេងម្នាក់ម្ដាយទៀតកណ្ដាប់ដៃដោះដូរនឹងកណ្ដាប់ដៃជង្គង់ចាប់ជើងជាប់ហើយគាត់ក្រោបបានមួយជើងក៏បានតែមួយជើងហាក់ដូចជានៅមានកម្រិតនៅឡើយទេបាទមិនដឹងថាស្រាលហើយឆ្វេងខៅឆ្វេងរៀងខ្លួនឆ្វេងស្ដាំបុកកណ្ដាប់ដៃថែមចប់ទឹកទី1ហើយរង់ចាំទស្សនាបន្តទៅទឹកទី2គឺថាទឹកទី2អ្នកលក់ដុំនិងលក់រាយទទួលបានម្នាក់ $5,000 ដុល្លារហើយបើសិនជាមានអតិថិជនឈ្នះម៉ូតូ PSX អ្នកលក់ដុំនិងលក់រាយទទួលបានម្នាក់$10,000ដុល្លារហើយនេះយើងរីករាយទស្សនាបន្តទឹកទី2ហើយជំនួបទឹកទី2នេះគឺចាប់ផ្ដើមមិនទាន់មានអ្វីក្តៅក៏គុំដល់ហើយទេអាស្រ័យអូយយហើយឆ្វេងចូលពេញពេញណាស់កណ្ដាប់ដៃស្ដាំរៀបរួមបោះជង្គង់ចូលថែមកំហុងក
ំពុងនឹងព្យាយាមជំពងឆ្វេងមួយជំពងសងវិញអ៊ីលេងថែមកំហុងបានមួយជំពងវិញនៅទៅជំពងឆ្វេងរបស់អ៊ីលេងជំពងកំហុងអ៊ីនក៏អ៊ីលេងមុខជំពងសងវិញដែរពេលខាស្ដាំខាឆ្វេងល្អណាស់រត់ក្រោមអ៊ីលេងកំហុងក៏សងទៅវិញអ៊ីលេងសងបាទតមុនជើងឆ្វេងធ្ងន់ហើយមួយជើងយាជើងចោលកំហុងអ៊ីលេងធាក់បណ្ដោយកំហុងមកក្បែរទេកំណោកំហុងនៅជើងចូលហ្នឹងបាទគាត់បានមួយជើងដាក់កាច់ជង្គង់ស្ដាំរៀនលេងជង្គង់អ៊ីលេងជង្គង់អ៊ីលេងជង្គង់កំហុងជង្គង់អ៊ីលេងជង្គង់អ៊ីលេងហេបកឲ្យការពារទៀតបាទពិតជាមិនធម្មតាទៅហើយមើលអូប្រុសកែងបត់មកធាក់ថែមមួយជើងវាទៅលើកំហុងកំហុងញុលកណ្ដាប់ដៃឆ្វេងត្រៀមទៅទឹកក្រោមអ៊ីលេងកំហុងក៏ទឹកសងវិញកណ្ដាប់ដៃស្ដាំរបស់អ៊ីលេងកណ្ដាប់ដៃអ៊ីលេងបត់កែងទៅជាមួយជង្គង់ស្ដាំកំហុងរុញទប់ជង្គង់រៀងខ្លួនពុកជង្គង់សងវិញដាប់ចានកាប់ចានសងសងទៅវិញណែរន្ទះជើងសងដោយរន្ទះជើងថែមធាក់ទៀតដល់ចូលមួយជើងឆ្វេងខាវបត់ក្រោមទុតសងខាវឆ្វេងរៀងខ្លួនទុតថែមយានលេងងងរិចឆ្វេងរៀងខ្លួនហេធាក់ថែមខាវឆ្វេងម្នាក់ម្ដាយកណ្ដាប់ដៃស្ដាំបីបីខុំកំហុងអាយអូយណែអ៊ីលេងដេកឆ្វេងបានល្អណាស់ហែមខាវមួយដៃទៀតខាវសងបើចង់មកហើមអាយអូយម្នាក់មួយជើងបាទហើយអ៊ីលេងណាត់បាក់របស់យើងហើយណាអីទេតិចតួចឆ្វេងស្ដាំទៅលើអ៊ីលេងហើយក៏ថែមទៀតឆ្វេងស្ដាំពេញខាវឆ្វេងទៅថែមហងកណ្ដាប់ដៃវិញទៅទៀតហើយអូយគាត់ណាជាស្នូជួងអ្នកវាយល្អមើលទាំងអ្នកបាទទស្សនាអ្នកវាយធ្វើកាយវិការយោគតាមចង្វាក់នៃការវាយរបស់កីឡាករឥឡូវនេះកុំអោយការប្រកួតកន្លងផុតសូមក្រុមជើងសម្ដេចត្រង់ឯដំលោកជំទាវអ្នកអង្ញាលោកអង្ញាលោកស្រីបន្តនឹងរីករាយទស្សនាការប្រកួតទឹកទី3ហើយឆ្វេងបាយស្ដាំខាឆ្វេងយកទឹកក្រោមថែមគោលក្រហមគឺជ័យកំហុងបង្គោលជាវគុណអ៊ីលេងក្រោមមួយជើងទៅលើកំហុងកំហុងលោតតែជើងអ៊ីលេងនៅព្យាយាមធាក់ថែមទៅលើកំហុងហើយឆ្វេងមួយដៃទៀតទៅលើគោលទៀមធាក់ថែមគាត់បញ្ជូនមួយជើងមកវិញកំហុងលេងឲ្យជើងធ្ងន់ហើយឆ្វេងទត់ក្រាមលោណាខាងឆ្វេងមួយដៃវិញដាក់ចូលណេះកំហុងលេងមួយជើងអូយសងទៅវិញដេញតាមសងទៅលបានហ្នឹងជាមួយណាបានជាមួយអ៊ីលេងដៃទេខៅកំឡុងដៃធួនដូចនេះជួយស្ដាំរបស់កំហុងធាក់សងទៅវិញគាត់ឆ្វេងរៀងខ្លួនគាត់ថែមចាប់ជើងហើយជង្គង់ស្ដាំសងបោះស្ដាំមកវិញកំហុងឆ្វេងថែមស្ដាំសងឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងសងឆ្វេងថែមឆ្វេងទៀតអ៊ីលេងកំហុងបោះជង្គង់ឆ្វេង
វាលេងហ្នឹងក៏បោះជង្គង់ចូលទៅវិញអ្ហ៎ក្រោមខៅឆ្វេងបីឆ្វេងហ្នឹងបបៃគុំចូលពេញបញ្ចប់មាត់ហើយគាត់ចាប់ជើងជ្រុងឡើងរបូតទៅវិញទឹកជើងក្រោមនឹងតំណងខៅឆ្វេងរៀងខ្លួនគិតដាក់ដៃស្ដាំកំហុងហើយក៏ព្យាយាមបដូរជង្គង់រុញទប់ជង្គង់ឆ្វេងទៀតលេងជង្គង់ស្ដាំកំហុងជង្គង់ឆ្វេងទៀតលេងដៅម៉ាស៊ីនប្រព័ន្ធនេះហើយបាទអត់មាននេះអត់មានការលើកលែងអត់មានការយកយល់ទេកំពុងតែព្យាយាមតាត់ក្រោមមកពុកស្មងរៀងខ្លួនខៅឆ្វេងម្នាក់ម្ដាយល្អណាស់ឆ្វេងស្ដាំឆ្វេងវិញស្ដាំទៅលើចុងដង្ហើមរលរលតាត់ក្រោមខៅឆ្វេងអូយអត់ចេះយឺហើយហើយត្រិចកណ្ដាប់ដៃបោះជង្គង់ចូលជង្គង់សងពុកទៅវិញជង្គង់ស្ដាំអ៊ីលេងឆ្វេងអ៊ីលេងជង្គង់កំហុងជង្គង់អ៊ីលេងជង្គង់កំហុងបាត់ក្រោមខៅឆ្វេងទឹកស្ដាំលន់សូររបស់ខៅឆ្វេងមកម្ដាយជង្គង់សងពុកទៅវិញជង្គង់ជង្គង់សងជង្គង់មកវិញជង្គង់ជង្គង់សងពុកថែមថែមមួយជង្គង់ទៀតអៀនលេងអាយយអាយយ៉ាមួយជើងហើយក៏សងមួយជើងវិញទៅមុនជើងធ្ងន់ណាថែមមកពុកស្មោកទាត់មួយជើងខៅស្ដាំសងចាប់ដល់ទី3ទឹកទី4អាចបំភ្លេចបាននោះគឺថាកំភ្លេចពិនិត្យមើលក្រោមកវលកំប៉ុងទឹកប្រាក់$10,000ហើយក៏មានរង្វាន់ម៉ូតូលំដាប់លេខ1ពីសិអិចនេះជាច្រើនរង្វាន់ Boost Strong ខ្លាំងជាងធម្មពលយូរជាងហើយនេះយូរីរៀនទស្សនាបន្តបងប្អូនបងប្អូនកំពុងស្ដាប់រៀងខ្លួនចាប់កាច់វិញស្ដាំស្ដាំសងរុញមកអើយថែមជង្គង់ស្ដាំបានមកជង្គង់ទៀតកំហុងជ័យកំហុងបង្គោលក្រហមគឺជាកីឡាករមកពីក្លឹបឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់ញ៉ើក្តីនឹកលឹកដល់លោកគ្រូសុកវិជ័យផងហើយនឹងបងស្រីសំណប់ចិត្តនេះដូចអត់ឃើញមករាល់ដងដឹកនាំកីឡាករមកជំនួសបាទលោកគ្រូសុកវិជ័យអូយខៅឆ្វេងល្អណាស់ទឹកឆ្វេងថែមចាប់ជើងបលែទៅវិញជង្គង់ស្ដាំឆ្វេងមួយជង្គង់សងវិញរុញទៅហើយអាយ៉ាជង្គង់រៀងខ្លួនឡាប់កាច់បោកអាយ៉ាចាវិញលេងរុញថែមរុញខ្លាំងតិចលាក់ខ្ពាកមកក្រោមមិនដែរលោកអាញាកដាលគាត់រហ័សដែរគេថាសវ៉ាចាប់ផ្លឹបផ្លឹតអត់មានឲ្យលាក់តាន់ទេរុញជង្គង់ឆ្វេងបុកស្ដាំរៀងខ្លួនជង្គង់ឆ្វេងថែមឯលេងថែមញ៉ាកដាលបបាយទៀតអាយ៉ាពុទ្ធុញបដាអភៈមជើងដាប់ដៃវៃខើរៀងខ្លួនហេកាប់ចានអោបកាច់ជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់លោកញ៉ាកដាបបាយទៀតយ៉ាមួយជើងចូលកដាដាំទ្រូងធាក់ថែមបោះជង្គង់ចូលហើយកែងរបស់អ៊ីលេងជង្គង់អ៊ីលេង
ជង្គង់យលេងអូយអាជង្គង់ក្រោយនេះដូចជាធ្ងន់គួរសមក្រោមខៅឆ្វេងថែមគាត់សងទៅវិញមួយសងដល់មួយថែមពីរគាត់ស្ដាំសងទៅវិញគាត់រៀងខ្លួនគាត់ថែមហើយទៀតមកឲ្យកំហុងចូលតែកំហុងនៅទៅជាចូលវាលេងពុកកែងទុកទៅនឹងចង្កករុញទៅឲ្យជង្គង់របស់កំហុងអូយរុញទៅប៉ះសារិញឲ្យលាស់មកវិញមកគេថាឌូទាំងអស់គ្នាដាក់អោបជង្គង់ស្ដាំស្ដាំពុកទៅវិញវេយាលេងជង្គង់យាលេងជង្គង់កំហុងជង្គង់យាលេងជង្គង់យាលេងអូយផ្លឹបផ្លឹបផ្លឹបបានផ្លឹបបានគាត់វែងមកយើងមកលើកំហុងកំហុងគាត់សងចប់ទឹកទី4ទឹកទី5ជាទឹកផ្ដាច់ព្រាត់ទឹកទី5ជាទឹកផ្ដាច់ព្រាត់ហើយ5ទឹកពេញតែម្ដងនៅទីនេះឃើញថាកម្លាំងរបស់គេក៏នៅថេរល្អដែររៀនទស្សនាបន្តទឹកចុងក្រោយអ្នកមកជើងរុញតែម្ដងអូលេងខូចទេបាទចាប់ជើងបានរុញជិតទៅនឹងកែងសារិញហើយឆ្វេងម្ដាយទៅលើកំហុងអ្នកថែមវាលេងកំហុងទាត់ក្រោមកយើងគេទៀនលេងចូលហើយក៏ចាប់អោបរៀងខ្លួនជង្គង់ឆ្វេងពុកស្ដាំជង្គង់ស្ដាំអៀនលេងជង្គង់អៀនលេងជង្គង់កំហុងជង្គង់អៀនលេងជង្គង់កំហុងអៀនលេងបោះជង្គង់សងតែសវ៉ាអោបគឺចង្គង់ដោះដូរគ្នាទៅវិញទៅមកហើយរៀងខ្លួនធាក់ថែមរាក់ទៀតទៅលើកំហុងកំហុងបដូរចង្គង់គេទៀតលេងក៏បដូរចង្គង់វិញចាប់កាចរុញចាំមើលឱកាសចង្គង់ឆ្វេងឆ្វេងសងរុញទុកទៀតឱកាសនៃការរុញនឹងមានម្ដងម្នាក់គង់ថែមគង់ទៀតម្នាក់មកជង្គង់បុកឆ្វេងទៅសងកាច់បោកជង្គង់ជង្គង់សងជង្គង់រៀងខ្លួនជង្គង់យាលេងកាប់ជើងក្រោមគង់យាលេងកាច់ទៅហើយរុញទៀតកកបាទចូលមកលើដើមទ្រូងនឹងគ្រារឹបជាប់តែម្ដងវាស្ដាំហើយក៏កាច់រុញចាញ់ទៀតវេជ្ជឆ្វេងគាត់មួយជើងមកលើវាលេងលេងបោះជង្គង់ចូលជង្គង់វិញជង្គង់ស្ដាំថែមឆ្វេងមួយជង្គង់សងវេជង្គង់ជង្គង់ថែមអូយអ្នកបាទទឹកមកយើងពីក្រោយថែមមកយើងវិញនេះធ្ងន់ណាស់កំហុងជង្គង់យលេងកំហុងយលេងតូជង្គង់ទៀតរុញទុកជង្គង់ថែមជង្គង់បោះសងទៅវិញទៅមកអស់ពេលវេលានៅខ្លីបំផុតសម្រាប់អ្នកទី2អ្នក
ទាត់មកយើងទៀតល្អណាស់កំហងជង្គង់ឆ្វេងជិលេងពីជង្គង់ចប់ទឹកទី5បាទឥឡូវនេះលទ្ធផលចាំមើលទៅជាយ៉ាងណាបង្គោលភៀវកីឡាករបង្គោលភៀវបាទគេថាគុនអ៊ីលេងទទួលបានជ័យជំនះដោយពិន្ទុលើជ័យកំហុង